បាទសូមគោរពនិងជំរាបសួរទៅដល់ពុកម៉ែបងប្អូននៅតាមដានព័ត៌មាននៅតាមសង្គមYouTube ទាំងអស់គ្នាបាទសមាភិដៃឆ្មាមីអត្តបទព័ត៌មានថ្មីមួយទៀតហើយសម្រាប់ចិត្តជូនពុកម៉ែបងប្អូនទស្សនាកំសាន្តដែលមានចំណងជើងថាដើម្បីបានឃើញមកកូនប្រុសអបសគុណកញ្ញាដែលផ្ទាល់នៅបញ្ញរិទ្ធសុកចិត្តធ្វើដំណើរទៅប្រទេសថៃតែមុននឹងចូលទៅដល់ខ្លឹមសារនៃអត្តបទខាងក្រោមសូមបងប្អូនកុំភ្លេចចុច លោកនឹងសាមញ្ញមួយដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពិតជាមិត្តភ័ក្ដិរួមផលិតកម្មល្អមែនទោះបីជាមិនមានញឹកនៅក្នុងការងារសិល្បៈក៏តារាចម្រៀងនៅបញ្ញរិទ្ធសុកចិត្តបាទចំណាយពេលធ្វើដំណើរទៅមន្ទីរពេទ្យបំរុងរដ្ឋប្រទេសថៃដើម្បីបានឃើញមុខឆាលីបាទកូនប្រុសដំបងរបស់អស្គុនកញ្ញាដោយផ្ទាល់ដែរ នៅបញ្ញរិទ្ធបានបង្ហាញរូបភាពជាច្រើនសញ្ញាក្រុមជាមួយអស្គុនកញ្ញានៅមន្ទីរពេទ្យដែលលោកបានសរសេរសារយ៉ាងខ្លីថាមុខមើលក្មួយឆូលីនិងម៉ាមីមកដល់ក្មួយគេងបាត់ចង់បាទឲ្យអ៊ំមកម្ដងទៀតហើយមើលទៅជាមួយនឹងរូបភាពជាច្រើនសញ្ញារបស់នៅបញ្ញរិទ្ធបានធ្វើឲ្យអ្នកគ្រប់គ្រងមានការចាប់អារម្មណ៍ដល់អស្គុនកញ្ញាដែលមើលទៅនៅតែមានភាពស្រស់ស្អាតនិងមមទាំល្អ មានការសរសើរថាម៉ាមីនិងឆូលីសុទ្ធតែមានសុខភាពល្អគួរឲ្យស្រឡាញ់គេចាំបានថាអស្គុនកញ្ញាបានរៀបការយ៉ាងអធិកអធមការពីថ្ងៃទី16ខែឧសភាកន្លងទៅជាមួយលោកអឹងសុកលីហើយនៅថ្ងៃទី11ខែវិច្ឆិកាតារាចម្រៀងរូបនេះក៏សម្រាលកូនប្រុសដ៏គួរឲ្យស្រឡាញ់ម្នាក់ដោយនាងបានដាក់ឈ្មោះថាបាទឆូលីការទទួលសមាជិកថ្មីរបស់តារាចម្រៀង អស្គុនកញ្ញាទទួលបានការសាទរពីសំណាក់មិត្តភក្តិក៏ដូចជាមហាជនជាច្រើនផងដែរបានចឹងសម្រាប់អត្ថបទព័ត៌មាននេះក៏មានតែប៉ុណ្ណឹងហើយក៏សូមអរគុណសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតមកដល់ចប់សូមអរគុណនិងសូមគោរពលា